បាទគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងទៅរកប្រភេទឡានដឹកបងប្អូនណាបាទប្រភេទឆ្ដោបាទនេះគេហៅពួកឆ្ដោបងប្អូនបាទអានេះ1តោនកន្លះបាទប្រើយីបងប្អូនបាទប្រើយីឯកសារគ្រប់ឆ្នាំ95បងប្អូនណាបាទឡានរៀបចំរួចរាល់បាទអាចយកទៅដឹកបានបងប្អូនបាទតម្លៃគិតឲ្យសមរម្យទេបងប្អូនតែ50ជាងឯងបាទបងប្អូនអាចមើលបញ្ជុំសិនបានបាទឡាននេះរៀបចំសម្អាតបាទធ្វើថ្នាំធ្វើអីហើយបាទកង់អីស្ទើយើងដូរហើយបងប្អូនណាបាទកង់ថ្មីបាទឆ្នាំ95ប្រើយីបងប្អូនណាបាទបាទបងប្អូនអាចមើលបានតម្លៃគិតឲ្យធូរបងប្អូនណាបាទ58ឲ្យបាទ5800បាទបងប្អូនណាបាទយើងរៀបចំដេរួចរាល់បងប្អូនណាបាទស្អាតអានេះលេចូលស្រួលបងប្អូនបាទលេចូលស្រួលមែនតើបាទបានបើកសាកបាទរៀបចំរួចបើកសាករួចរាល់ហើយបងប្អូនណាបាទមានតម្រូវការអាចតាក់ទងមកបានបាទនេះបងប្អូនណាបាទបាទប្រភេទប្រើយីបាទសិនបបលេខស្អាតបាទត្រង់បងប្អូនហ្នឹងកំពុងតែរបាទកំពុងរយកទៅត្រូវមានតម្រូវការដឹកអីបាទតាក់ទងមកបានណាបាទ